ចឹងនៅក្នុងវីដេអូនេះដែរយើងនឹងមករៀនអំពីការសន្ទនាមួយតាក់ទងអំពីការសួរតម្លៃជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូសន្ទនារបស់សាលា Let's Learn French ខ្ញុំបាទឈ្មោះហៃសុខាខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាចំពោះអ្នកដែលថ្មីសាលា Let's Learn French គឺជា page មួយក្នុងគោលបំណងចែករំលែកបទពិសោធន៍ចំណេះដឹងតាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងចំពោះអ្នកដែលថ្មីអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ដោយដាក់ពាក្យ Subscribe ហើយចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗតាក់ទងអំពីការសិក្សាក៏ដូចជាគន្លឹះក្នុងការសិក្សាភាសាបារាំងអញ្ចឹងនៅក្នុងវីដេអូនេះដែរយើងនឹងមករៀនអំពីការសន្ទនាមួយតាក់ទងអំពីការសួរតម្លៃអញ្ចឹងនៅពេលដែលយើងដើរលេងយើងអាចសួរពីតម្លៃហើយក៏យើងអាចទិញអីវ៉ាន់មួយចំនួនផងដែរអញ្ចឹងមុននឹងឈានទៅដល់ការសិក្សាលម្អិតតាក់ទងអំពីពាក្យនីមួយៗយើងមកមើលការសន្ទនាទាំងអស់គ្នា Ça c'est combien? C'est 4 dollars et 50 centimes. Ah, c'est très cher. Non, je n'ai pas cher. C'est le prix normal. Ah bon? Je prends deux alors. Donc, 2 bouteilles de jus d'orange, ça fait 9 dollars. Bon, voilà la monnaie. Merci beaucoup. Au revoir. Merci. Je vais ăn ca son dernier langue với tiếng Anh. Ça, c'est combien? C'est 4 dollars et 50 centimes. Ah, c'est très cher. Non, je n'ai pas cher. C'est le prix normal. Ah bon? Je prends deux alors. Donc, 2 bouteilles de jus d'orange, ça fait 9 dollars. Bon, voilà la monnaie. Merci beaucoup. Au revoir. Merci. អញ្ចឹងបន្ទាប់ពីយើងបានរៀនការសន្ទនារួចហើយឥឡូវនេះយើងមកសិក្សាពាក្យលម្អិតឬមួយក៏ clear នីមួយៗទាំងអស់គ្នាអញ្ចឹងចំពោះការសួរតម្លៃឬមួយក៏ការសួរអំពីបរិមាណចំនួនគឺយើងមានពាក្យសម្រាប់ចោទសួរដែលយើងហៅថាកុំយ៉ាងនេះដែរគឺយើងអាចសួរអំពីថាតម្លៃប៉ុន្មានហ្នឹងហើយចំនួនប៉ុន្មានបានដូចគ្នាហ្នឹងហើយអញ្ចឹងជាក់ស្ដែងយើង clear របស់យើង clear ទី1យើងថា ça c'est combien អញ្ចឹងនៅពេលដែលយើងដើរលេងយើងឃើញវត្ថុអ្វីមួយយើងកាន់យកមកនឹងដៃរបស់យើងហើយយើងបង្ហាញប្រាប់តអ្នកលក់ថា ça c'est combien អញ្ចឹង ça នេះដែរគឺមានន័យថាគឺបង្ហាញថានេះអាមួយនេះ ça c'est combien ហ្នឹងហើយអញ្ចឹង combien គឺថ្លៃប៉ុន្មានអញ្ចឹងមានន័យថាយើងសួរទៅកាន់អ្នកលក់ថានេះមួយនេះថ្លៃប៉ុន្មានអញ្ចឹងបន្ទាប់មក clear ទី2យើងថា c'est 4 dollars et 50 centimes c'est 4 dollars et 50 centimes អញ្ចឹងមានន័យថា4ដុល្លារកន្លះហ្នឹងហើយអញ្ចឹងសង់ទីមយើងមានន័យថាសេនឬក៏កាក់ជាដើមហ្នឹងហើយឯពាក្យបន្តមកទៀតយើងឃើញគេថា Ah c'est très cher Ah c'est très cher ហ្នឹងហើយអញ្ចឹងមានន័យថាអូថ្លៃណាស់អញ្ចឹងខ្សែមានន័យថានេះប៉ុន្តែកាលណាយើងបូកជាមួយនឹង c'est très cher យើងមានន័យថាអូគឺវាថ្លៃណាស់ហ្នឹងហើយអញ្ចឹង share មានន័យថាថ្លៃកាលណាយើងដាក់ពាក្យថែនៅពីមុខ très cher មានន័យថាថ្លៃណាស់អញ្ចឹងបន្ទាប់មកអ្នកលក់ហ្នឹងគឺគេឆ្លើយប្រាប់មកយើងវិញថា Non je n'ai pas cher Non je n'ai pas cher C'est le prix normal C'est le prix normal Non ce n'est pas cher C'est le prix normal ហ្នឹងហើយអញ្ចឹងមានន័យថាអត់ទេវាមិនថ្លៃទេ Ce n'est pas cher មានន័យថាវាអត់ថ្លៃទេអញ្ចឹងមានន័យថាអ្នកលក់ហ្នឹងគេចង់បញ្ជាក់ប្រាប់យើងថាអូវាអត់ថ្លៃទេវាតម្លៃប៉ុណ្ណឹងឯងអញ្ចឹង clear បន្ទាប់យើងថា c'est le prix normal អញ្ចឹងមានន័យថាគឺតម្លៃជាទូទៅតម្លៃធម្មតាអញ្ចឹង prix le prix មានន័យថាតម្លៃដល់ពេល normal មានន័យថាធម្មតាអញ្ចឹងមានន័យថាវាអត់ថ្លៃទេតម្លៃនេះគឺជាតម្លៃធម្មតាបន្តមកទៀតយើងថា Ah d'accord je prends deux alors Ah d'accord je prends deux alors អញ្ចឹងគេថាអូអូខេយល់ព្រមJe prends deux alors មានន័យថាខ្ញុំយក2អញ្ចឹងខ្ញុំយក2អញ្ចឹង prend មកពីកិរិយាសព្ទដើមដែលយើងថា prendre អញ្ចឹង prendre នេះដែរមានន័យថាចាប់យកឬមួយក៏យើងអាចថាញ៉ាំតាក់ទងកាហ្វេ Je prends un café ខ្ញុំញ៉ាំកាហ្វេញ៉ាំអីជាដើមហ្នឹងហើយក៏យើងអាចនិយាយតាក់ទងជាមួយនឹងការថតរូបក៏យើងអាចនិយាយថា Je prends des photos ក៏បានដែរអញ្ចឹងក្នុងករណីនេះយើងមានន័យថាខ្ញុំយក2អញ្ចឹងមានន័យថាខ្ញុំទិញ2បន្ទាប់មក clear មួយទៀតអ្នកលក់ហ្នឹងគេថា Donc 2 bouteilles de jus d'orange ça fait 9 dollars Donc 2 bouteilles de jus d'orange ça fait 9 dollars អញ្ចឹងអ្នកលក់ហ្នឹងគេថា Donc មានន័យថាដូច្នេះ Donc ដូច្នេះ 2 bouteilles de jus d'orange ទឹកក្រូច2ដប le jus d'orange ហ្នឹងមានន័យថាទឹកក្រូចស្រស់អញ្ចឹង
ទឹកក្រូចស្រស់2ដបអញ្ចឹង clear ហ្នឹងយើងថាអញ្ចឹងទឹកក្រូចស្រស់2ដប ça fait $9 ça fait មានន័យថាថ្លៃឬក៏តម្លៃ$9អញ្ចឹងយើងអាចនិយាយថា ça fait $2 ça fait $3អញ្ចឹងមានន័យថាអាហ្នឹងគឺថ្លៃប៉ុណ្ណេះអានេះគឺថ្លៃប៉ុណ្ណេះហើយយើងដាក់ចំនួនមក ça fait $1អាហ្នឹងថ្លៃ$1ហ្នឹងអញ្ចឹងយើងមកមើល clear បន្តមកទៀតយើងថា bon voilà la monnaie bon voilà la monnaie អញ្ចឹងមានន័យថាយើងហុចលុយឲ្យគេថានេះអញ្ចឹងនេះ la monnaie អាហ្នឹងយើងមានន័យថាលុយអញ្ចឹងដូចយើងហុចលុយឲ្យគេនេះលុយអញ្ចឹងនៅពេលដែលអ្នកលក់គេបានទទួលលុយហើយគេនិយាយថា merci beaucoup អរគុណច្រើនបន្ទាប់មកយើងថា au revoir អញ្ចឹងពេលគេទិញរួចហើយយើងលាគេផងណាមិនមែនគេទិញហើយនិយាយឆ្កយណាអញ្ចឹងបន្ទាប់មកគេថា merci beaucoup au revoir អញ្ចឹងយើងដែលអ្នកទិញគេហ្នឹងក៏យើងគួរតែប្រើពាក្យគួរសមទៅគេវិញដែរគេថា merci beaucoup au revoir ឬក៏ merci au revoir អញ្ចឹងចំពោះការសួរអំពីតម្លៃនេះដែរមិនមែនមានន័យថាយើងអាចសួរបានតែ clear មួយហ្នឹងទេអញ្ចឹងនៅក្នុងការសន្ទនារបស់យើងប្រើពាក្យថា c'est combien ដែលយើងមានន័យថាថ្លៃប៉ុន្មានអញ្ចឹងនៅក្នុងភាសាបារាំងក៏យើងអាចប្រើ clear មួយទៀតបានដែរយើងថា ça coûte combien ឬមួយក៏ ça fait combien ហ្នឹងហើយអញ្ចឹងចំពោះ ça coûte combien យើងមានន័យថាវាប្រហាក់ប្រហែលគ្នាជាមួយនឹង c'est combien គឺសួរអំពីតម្លៃហ្នឹងហើយប៉ុន្តែចំពោះ clear តាក់ទងអំពី ça fait combien អញ្ចឹងមានន័យថាគេឲ្យយើងសរុបហ្នឹងហើយយ៉ាសរុបទាំងអស់ហ្នឹងប្រមាណ ça fait combien ហ្នឹងហើយឬមួយក៏យើងអាចសួរថា en total ça fait combien អញ្ចឹងមានន័យថាសរុបទាំងអស់ហ្នឹងប្រមាណហ្នឹងហើយអញ្ចឹងក្នុងការប្រើប្រាស់ពាក្យឬមួយក៏ clear នៅក្នុងភាសាបារាំងអ្នកទាំងអស់គ្នាត្រូវតែធ្វើការចំណាំឲ្យបានច្បាស់លាស់តាក់ទងទី1យើងសួរតម្លៃមួយទៀតយើងសួរអំពីតម្លៃសរុបអញ្ចឹងកាលណាយើងសួរពីតម្លៃយើងថា c'est combien ឬមួយក៏ ça coûte combien ឯកាលណាយើងសួរពីតម្លៃសរុបចង់ដឹងអំពីអ្វីដែលសរុបយើងថា ça fait combien ឬមួយក៏ en tout ឬមួយក៏ en total ça fait combien អញ្ចឹងចំពោះវីដេអូសន្ទនាផ្សេងៗទៀតក៏ដូចជាគន្លឹះក្នុងការសិក្សាឬមួយក៏ការសិក្សាវេយ្យាករណ៍ភាសាបារាំងគឺពួកយើងនឹងមានធ្វើវីដេអូផ្សេងៗបន្តទៀតអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ SALA Let's Learn French Merci beaucoup Au revoir